បាទសួស្តីលោកអ្នកលោកអ្នកសួស្តីបាទលោកអ្នកឬសូរខ្ញុំទេបាទអញ្ចឹងខ្ញុំមកខ្ញុំជំរាបបាទឧបមាតែរឿងនេះមិនងាយកើតទេប៉ុន្តែឧបមាថាសង្គ្រាមផ្ទុះឡើងនៅសមុទ្រចិនខាងត្បូងណាឧបមាថាសង្គ្រាមផ្ទុះឡើងនៅសមុទ្រចិនខាងត្បូងណាឧបមាថាសង្គ្រាមផ្ទុះឡើងនៅសមុទ្រចិនខាងត្បូងដែលច្បាំងគ្នារវាងអាមេរិកកាំងនិងចិនណាតែវាមិនងាយកើតទេប៉ុន្តែឧបមាថាសង្គ្រាមផ្ទុះឡើងរវាងអាមេរិកកាំងនិងចិននៅសមុទ្រចិនខាងត្បូងណាបើសិនណាជាវាផ្ទុះសង្គ្រាមឡើងហើយសង្គ្រាមនឹងវារីករាលដាលទៅជាសង្គ្រាមតំបន់ហើយអាមេរិកកាំងក៏ដាក់កងទ័ពពឹងលើដែនគោកវៀតណាមក៏សង្គ្រាមនៅសមុទ្រចិនខាងត្បូងហ្នឹងมันច្បាំងយូរដែរมันច្បាំងយូរទេហេតុដូចម្ដេចបានมันច្បាំងយូរពីព្រោះអាមេរិកកាំងគ្មានប្លង់នឹងចូលកាន់កាប់ស្រុកចិនដែលធំហើយមានប្រជាជន1400លាននាក់ហ្នឹងទេអាហ្នឹងឧបមាណាឧបមាដែលវាមិនងាយកើតទេថាសង្គ្រាមផ្ទុះឡើងនៅសមុទ្រចិនខាងត្បូងណារវាងចិននិងអាមេរិកកាំងក៏អាមេរិកកាំងអត់មានប្លង់ទៅកាន់កាប់ទៅអកុផាយទៅកាន់កាប់ដែនដីចិនទាំងមូលហ្នឹងទេពីព្រោះប្រទេសចិនវាធំហើយប្រជាជន1400លាននាក់អាមេរិកកាំងមិនដឹងទៅដោះស្រាយអាម៉េចទេការស្រោចស្រង់ការស្ដារឡើងវិញប្រទេសចិនក៏អាមេរិកកាំងគ្មានសមត្ថភាពនិងគ្មានផែនការទៅធ្វើដែរអញ្ចឹងបើសង្គ្រាមផ្ទុះឡើងនៅសមុទ្រចិនខាងត្បូងរវាងចិននិងអាមេរិកកាំងណាវាជាសង្គ្រាមណាវាជាសង្គ្រាមដែលកើតឡើងរយៈពេលខ្លីអញ្ចឹងប្រទេសកម្ពុជាយើងមានហានិភ័យអីវាមិនអាចទេប៉ុន្តែឧបមាដើម្បីឲ្យពួកតែគួរក្បាលល្ពាកាហ្វេហ្នឹងគេសប្បាយចិត្តណាតើប្រទេសកម្ពុជានឹងកើតអីបើសិនណាជាមានចម្បាំងនៅសមុទ្រចិនខាងត្បូងដល់មួយឆ្នាំឬពីរឆ្នាំដែលសប្ងាយនេះអាសង្គ្រាមនឹងអត់ទៅរួចទេពីព្រោះឲ្យតែច្បាំងគ្នាលើសពី3ខែប្រទេសទាំងសងខាងមានអាវុធបរិមាណូណាប្រទេសទាំងសងខាងមានអាវុធបរិមាណូអញ្ចឹងបើមានរង្គោះរង្គើហើយឧបមាថាអាមេរិកកាំងចង់ទាត់កម្ពុជាចង់ទាត់កម្ពុជាចោល
ដោយចាត់ទុកថាលោកហ៊ុនសែនណាណាណាឲ្យណាដោយចាត់ទុកថាលោកហ៊ុនសែនចូលចិនអាមេរិកកាំងមានតែផ្លូវមួយយ៉ាងទេគឺឡាប៊ីឲ្យវៀតណាមចូលកាន់កាប់កម្ពុជាណាអញ្ចឹងបើវៀតណាមចូលកាន់កាប់កម្ពុជាវៀតណាមអាចមានសមត្ថភាពចូលកាន់កាប់កម្ពុជាក្រោម sponsorship ក្រោមការធានានៃឆ័ត្រយោធារបស់អាមេរិកតើពួកអាខួរក្បាលម៉ាឡាព្រាកាហ្វេឯងពេញចិត្តទេមើខ្ញុំសួរឯងពួកអាខួរម៉ាឡាព្រាកាហ្វេឯងពេញចិត្តទេខ្ញុំជឿថាម្បែងអស់ឯងនេះក៏អត់ពេញចិត្តទោះបីពួកឯងមានខួរម៉ាឡាព្រាកាហ្វេក៏ឯងមិនពេញចិត្តដែរពីព្រោះឯងមិនអាចធ្វើអ្នកស្នេហាជាតិបានទេអាផេះពីព្រោះពួកអាផេះឯងនេះមិនអាចនឹងទៅធ្វើស្អីបានទេអញ្ចឹងបើវៀតណាមចូលកាន់កាប់កម្ពុជាជាលើកម្ដងទៀតហើយវៀតណាមហើយវៀតណាមដែលមានមេត្រីភាពជាមួយគណៈប្រជាជនយ៉ាងច្រើនគេគ្រាន់តែដូរលោកហ៊ុនសែនចេញគេដាក់ថ្មីគណៈប្រជាជនហើយគេអត់ហៅពួកអាសើងមើងខួរក្បាលម៉ាឡាព្រាកាហ្វេឯងហ្នឹងទៅកាន់អំណាចទេអាប៉បេថោកក៏គេអត់ហៅអាប៉បេថោកតិចតិចក៏គេអត់ហៅអាម៉ានឹះខួរក្បាលម៉ាឡាព្រាកាហ្វេក៏គេអត់ហៅអញ្ចឹងពួកឯងនៅតែអត់ចឹងអាសើងមើងយល់ទេគេគ្រាន់តែផ្លាស់ប្ដូរគណៈបព្វជិជនទៅក៏វាចប់ហើយហើយគណៈបព្វជិជនគេចង់ដូរឈ្មោះទៅស្អីក៏បានដែរអញ្ចឹងសុំអាសើងមើងឯងខួរប៉ិនប៉ិនម៉ាឡាព្រាកាហ្វេនឹងឲ្យយល់ផងពាក្យខ្មែរគេថាថ្ងៃនេះគេបានឯងអត់ដល់ស្អែកឡើងណាណាឯងអត់គេបានដល់ខានស្អែកគេបានឯងអត់ពួកអាសើងមើងខួរម៉ាឡាព្រាកាហ្វេឯងនៅតែអត់ហ្នឹងយល់ទេបងប្អូនយល់ទេអាហ្នឹងឧបមាថាវាមានបញ្ហានៅសមុទ្រចិនខាងត្បូងហើយវារៀលដល់ឥណ្ឌូចិនហើយពួកអាសើងមើងឯងហ្នឹងពេញចិត្តណាស់ហើយដែលវៀតណាមមកវិញហ្នឹងបើវៀតណាមត្រូវបានអាមេរិកកាំង sponsor ឲ្យចូលលុកកម្ពុជាសារជាថ្មីឯងពេញចិត្តទេឯងអស់អួតហើយអានាងអើយពីព្រោះកូនយួននៅស្រុកខ្មែរចូលអាយុ50ឆ្នាំហើយដូច្នេះហើយឯងកុំឆោតពេកអាខួរម៉ាឡាព្រាកាហ្វេអានងហើយដែលចុកសេមនឹងចេះតំវឲ្យជាគ្នាទៅតែវាជាគ្នាបានតោះឈប់ចាក់រុកមានប្របាក់អីវៀតណាមគេរៀបប្រជាធិបតេយ្យបានតា
មានពិបាកអីគេដូរឈ្មោះគណៈបកប្រជាជនតែជាបកជាតិនិយមក៏បានដែរហើយមានពិបាកអីបើគេចង់យកអបបេថោកមកធ្វើជាប្រមុខរដ្ឋាភិបាលអាយ៉ងពីព្រោះគេដឹងកាយៅអបេថោកឲ្យតែអីវាបន្តិចទៅវាព្រមហើយពីព្រោះសាវតាវាបានតែប៉ុណ្្នឹងតាយល់នៅណាយល់លេនគរស្រីទឹកដីមាសមុខឯងហ្នឹងឯងខួមកកាហ្វេមកលាភាកាហ្វេហ្នឹងបានតែប៉ុណ្្នឹងយល់ទេយល់នៅហែមសារិនណាយល់នៅកូនហ៎តាអត់តកោះបោះបោកទៀតទេតានិយាយស្រួលណាណាសានសៅយុទ្ធយល់នៅសានសៅយុទ្ធឯងក៏ទៅជាកញ្ចះវៀតណាមក្នុងនាមលទ្ធិប្រជាធិបតេយ្យពីព្រោះប្រទេសកម្ពុជាអ្នកដែលចូលក្នុងស្រុកកម្ពុជាក្នុងស្រុកខ្មែរបានលឿនណាគ្មានប្រទេសណាចូលលឿនជាងប្រទេសវៀតណាមទេនិយាយនេះអត់មានស្អប់វៀតណាមទេណាណានិយាយនេះអត់មានស្អប់វៀតណាមទេប៉ុន្តែអលទ្ធភាពដែលអាមេរិកកាំងតត់រដ្ឋាភិបាលហ៊ុនសែនបានគឺប្រើវៀតណាមហើយខួរមកពេលហ្វេឯងហ្នឹងពេញចិត្តដែរហ៎អត់ដឹងទេអាហ្នឹងគិតខ្លួនឯងទេអាហ្នឹងឧបមាទេណាអូខេអាហ្នឹងសេណារីយ៉ូមួយដែលគេថាចិនអាមេរិកាំងឆ្លោះគ្នាហ៊ុនសែនអាលំចុះបើសិនណាជាអាមេរិកាំងគ្រាន់តែទាស់គ្នាជាមួយចិនតែទៅអនាគតអាមេរិកាំងអត់ច្បាំងជាមួយចិនអាសេណារីយ៉ូទី2នេះអានឹងភាសាអង់គ្លេសគេហៅថា the most likely scenario ប្រែជាភាសាខ្មែរគេហៅថាសេណារីយ៉ូដែលអាចកើតឡើងច្រើនជាងគេគឺគ្រាន់តែឆ្លោះគ្នាតែអត់ច្បាំងនៅសង្គ្រាមនៅសមុទ្រចិនខាងត្បូងទេណាហើយអាមេរិកកាំងបើតាមពិនិត្យមើលมันអាចនឹងទៅបំផ្លាញផែនការមហាសេដ្ឋកិច្ចខ្សែក្រវ៉ាត់ផ្លូវទេអញ្ចឹងបើសិនណាជាសេណារីយ៉ូទី2ហ្នឹងទៅមុខអ្នកណាកាន់អំណាចនៅកម្ពុជាបើសេណារីយ៉ូទី1គេរំលំរាជការហ៊ុនសែនក៏ខួរក្បាលមកលាភាកាហ្វេគេអត់ប្រើទេណាតែបើសិនណាជាសេណារីយ៉ូទី2អាមេរិកាំងអត់ឆ្លោះគ្នារហូតដល់ច្បាំងនៅសមុទ្រចិនដំបូងទេផែនការមហាសេដ្ឋកិច្ចកវ៉ាត់ផ្លូវនឹងដំណើរទៅមុខពីព្រោះវាជា obligation វាជាកាតព្វកិច្ចដែលប្រទេសចិនត្រូវកសាងមូលដ្ឋានខ្សែកវ៉ាត់ខ្លួនដើម្បីការពារទៅថ្ងៃមុខព្រោះចិនមហាអំណាចអញ្ចឹងណាបើក្រោយមកវាទៅជាសហប្រតិបត្តិការចិនអាមេរិកាំងវិញ
សួរថាអាមេរិកាំងសុកចិត្តចោលវៀតណាមទេខ្ញុំឆ្លើយជូននៅក្នុងខួរក្បាលអាមេរិកាំងរវាងចិននិងវៀតណាមអាមេរិកាំងយកវៀតណាមធ្វើជាប៉ូលតូចប៉ុន្តែចិនមិនទាត់ចោលអាមេរិកាំងមិនទាត់ចោលចិនប៉ូលធំទេណាអាមេរិកាំងប្រើវៀតណាមជាទូកបុកចាយតែដល់ពេលដឹកទម្ងន់ធ្ងន់អាមេរិកាំងប្រើសម្បានចិនយល់បងប្អូនយល់នៅបងប្អូនយល់ទេណានេះខ្ញុំអត់ច្នៃពេលតកោះបោះបោកទេណាទុកឲ្យខួរក្បាលមកលាព្រាកាហ្វេជួយគិតទោះបីយ៉ាងណាដល់ James សុកចុកសេមនៅតាណិតនៅតាណិតអាមនុស្សខួរក្បាលមកលាព្រាកាហ្វេនឹងឲ្យជួយគិតបន្តិចទៅអញ្ចឹងបើសិនណាជាសេណារីយ៉ូទី2ដែលជា most likely scenario អ្នកណាកាន់អំណាចនៅកម្ពុជាខ្ញុំប្រាប់ឲ្យដឹងអ្នកដែលកាន់អំណាចនៅកម្ពុជាគឺគណៈបកប្រជាជនសំណួរសួរថាម៉េចបានជាអ្នកកាន់អំណាចនៅកម្ពុជាជាគណៈបកប្រជាជនពីព្រោះវាអត់មានមហាអំណាចតំបន់ណាឬក៏មហាអំណាចពិភពលោកណាគេទៅ sponsor អាខួមកលាព្រាកាហ្វេទេ Nobody want to sponsor element with little brain មានន័យថាគេមិនអាចណាគេមិនអាចទៅ sponsor អំណាចឲ្យអាមនុស្សគាត់ណាដើរមូលស្រោមសបត់ឲ្យនិយាយកុហកទេ There is no resume a CV នឹងវាអត់គ្រប់គ្រាន់សួស្តីបានណាយល់បងប្អូនយល់ទេអញ្ចឹងអ្នកដែលកាន់អំណាចនៅក្នុងប្រទេសកម្ពុជាគឺគណៈបកប្រជាជនកុំជេរចេមសុកថាអូចេមសុកវិភាគកាន់ជើងអីអានឹងគឺជាភាពពិតបើសិនណាជាយើងសិក្សាពីស្ថានភាពនិងព្រឹត្តិការណ៍នៅកម្ពុជាអូខេពីព្រោះការទុកឲ្យគណៈបកប្រជាជនបន្តការកាន់អំណាចទៅប្រទេសកម្ពុជាអាចមានស្ថិរភាពមហាអំណាចណាប្របេមាត់គេនិយាយប្រជាធិបតេយ្យប៉ុន្តែ when it come to the stability អត់មានប្រជាធិបតេយ្យទេ whoever ណា whoever មានន័យថាអ្នកណាក៏ដោយឲ្យតែមានស្ថិរភាពហើយខ្ញុំសុំប្រាប់ណាណាខ្ញុំសុំប្រាប់អាមេរិកាំងបើគេចង់គិតគូរអនាគតស្រុកខ្មែរគេអត់មានទៅសួរអាខួមកលាព្រាកាហ្វេឯងទេពលគឺគេអត់ទៅសួរប្រជាជនទេគេសួរអនុតំបន់អញ្ចឹងបើជាសេណារីយ៉ូទី2គណៈបកប្រជាជនគឺជាអ្នកកាន់អំណាចនៅប្រទេសកម្ពុជាមកបច្ចុប្បន្ននេះការនិយាយថាខ្លងលោកកលាហោមសខេងតោះជាមួយខ្លងដែលជោអី
យើងលឺពេញតាជា25ឆ្នាំហើយតែអាការបែកបាក់អត់មានណាណាអាការបែកបាក់អត់មានមិនបានការបែកបាក់អត់មានពីព្រោះវាមិនដែលគណៈបព្វជិជនទៅបែកបាក់ឯណានៅពេលដែលគេកាន់កាប់ផលប្រយោជន៍ទេយល់ជាពិសេសពួកដែលមានខួរមកលាភាកាហ្វេយល់នៅក្រុមហ៊ុនខ្ញុំរស់ស៊ីមានបានរឿងអីភិកហ៊ុនរបស់ខ្ញុំឆ្លោះគ្នាគណៈបកនយោបាយដូចគ្នាគ្មានអាណាដែលនៅក្នុង CPP ឲ្យឆ្លោះគ្នាបានប្រយោជន៍អីបើម្នាក់ម្នាក់គេមានផលប្រយោជន៍ឃើញទេអញ្ចឹងអ្នកដែលកាន់អំណាចនៅក្នុងគណៈនៅក្នុងប្រទេសកម្ពុជាគឺជាគណៈបព្វជិជនអានោះហើយដែលខ្ញុំនឹងឡាប៊ីចង់ឲ្យមាន reform ពីព្រោះខ្ញុំអត់មានមើលឃើញថាសេណារីយ៉ូទៅមុខនឹងវាអស់ពីគណៈបព្វជិជនអត់មើលឃើញអត់មើលឃើញណារិតតាឯងបើប្រកែមិនក៏មិនទៅវាយហ៊ុនសែនទៅឯងអត់ហ៊ានហើយឯងទៅបន្ទោសកាឡាហោមសខេងហ្មងកាឡាហោមសខេងគឺជាឋានៈដឹកនាំអំណាចទី2បកបតពីសម្ដេចដេជោអាប្របេថោខំញុះញង់សម្ដេចសខេងខំញុះញង់សម្ដេចកាឡាហោមរហូតដល់ខ្សែសង្វាក់វាខំប្រឹងទៅសុំជួបសម្ដេចកាឡាហោមនៅកូរ៉េក៏សម្ដេចកាឡាហោមលោកអត់អាចជួបបានទេពីព្រោះលោកជាមនុស្សដែលសំខាន់ទី2នៅក្នុងរដ្ឋាភិបាលកម្ពុជាយល់ទេយល់ទេមានការប្រឹងប្រែងទៅចាក់រុកសម្ដេចកាឡាហោមនៅកូរ៉េអីអត់ទៅរួចទេកូនទៅមួយទេអញ្ចឹងសួរថាចុះបើសិនណាជាកម្ពុជាកាន់កាប់ដោយគណៈបកប្រជាជនតើអាមេរិកកាំងឈឺក្បាលទេមានអ្នកណាឆ្លើយទេឥឡូវជួយឆ្លើយខ្ញុំបើសិនណាជាអ្នកកាន់អំណាចនៅកម្ពុជាជាគណៈបកប្រជាជនអាមេរិកកាំងឈឺក្បាលទេអាមេរិកកាំងវាសប្បាយចិត្តទេអាមេរិកកាំងវាប្រឆាំងទេជួយឆ្លើយមើល yes or no yes or no yes or no អាមេរិកកាំងប្រឆាំងទេអត់ទេអាមេរិកកាំងអត់ប្រឆាំងទេអាមេរិកកាំងរិះគន់ប៉ុន្តែអត់ប្រឆាំងទេណាមិនបានជាអាមេរិកកាំងរិះគន់តែអត់ប្រឆាំងពីព្រោះអាមេរិកកាំងវាអត់ឈឺក្បាលទេប្រទេសកម្ពុជាគាត់ណជាដូមីណូមែនកលែងប្រេងកាតដូចវេណេស៊ុយអេឡាមែនកលែងប្រេងកាតដូចកូវ៉ែតមែនកលែងប្រេងកាតដូចសេរីមែនកលែងប្រេងកាតដូចអ៊ីរ៉ាក់អត់ទេអាមេរិកអត់ឈឺខីប៉ាល់ទេសំបីតែឡាតេតនៅខាងក្រោមក្នុងខោអាមេរិកក៏អត់ឈឺផងកុំសំបីតែឡាតេតនៅក្នុងខោនឹងអត់ឈឺសំបីតែសគីក៏អត់ផងពីព្រោះអីពីព្រោះគោលនយោបាយគឺផលប្រយោជន៍
អូតូនរាប់ថានិយាយចំពេញចិត្តកូនយល់ទេហើយសម្ដេចហ៊ុនសែននេះបើគាត់នៅកាន់អំណាចគាត់អាចបានឆ្លោះជាមួយអាមេរិកទេហើយបើសិនណាជាហ៊ុនម៉ាណែតឡើងកាន់អំណាចវិញក៏ហ៊ុនម៉ាណែតធ្លាប់មករៀននៅបណ្ឌិតសភាយោធា West Point វាជាការងាយស្រួលណាស់ដែរអាមេរិកមានសម្ព័ន្ធមិត្តជាមួយនឹងឧត្តមសេនីយ៍ហ៊ុនម៉ាណែតដូច្នេះខ្ញុំប្រើជើងលេខខ្ញុំទៅវាអត់មានឃើញអីទេវាតលតែយើងខួមកលាភាកាហ្វេបាទយើងគិតផ្សេងកើតហើយខ្ញុំក៏មិនផ្លែកព្រះហរតីដែរបើពួកអាខួមកលាភាកាហ្វេវាគិតផ្សេងណាគិតទៅប៉ុន្តែឲ្យទៅដូរ US policy ដូរអត់បាននេះយល់ដូរអត់បានទេអូខេអញ្ចឹងអាសេណេសេណារីយ៉ូទី1ណារីតាបើឯងប្រកែឯងទៅធ្វើកំឲ្យលាយទៅសពថ្ងៃរីតាដឹងឯងអាប្របេថោកដែលជាឪនយោបាយរបស់ឯងបាននិយាយថាប្រទេសកម្ពុជាកំពុងតែលាយអាលាយដោយសារផ្លូវកើតច្រើនស្ពានកើតច្រើនអាគារខ្ពស់ខ្ពស់ផ្ទះល្វែងកើតរឹកតែច្រើនណាអើហើយសប្តាហ៍ថ្ងៃនេះខ្ញុំឃើញប្រជាជនមានហូបមានចុករឹតតែច្រើនណាខ្ញុំឃើញមានហូបមានចុករឹតតែច្រើនសប្តាហ៍ថ្ងៃនេះបនទៀនណាមានវត្តចំនួនតិចណាស់ដែលខ្វះខាតចង្ហាន់វាំងជន់ខ្មែរសពថ្ងៃលែងផឹកទឹកផ្ទិលខ្មែរភ័យច្រើនលែងផឹកទឹកផ្ទិលលែងផឹកទឹកភ្លៀងហើយផឹកសិតតែទឹកដបអូខេខ្ញុំមិនហ៊ាននិយាយតែខ្មែរឥឡូវចង់ឈប់ផឹកទឹកផឹកតែបាយអត់ហើយពេលបនវិសាខបូជាអីមនុស្សម្នាលេងបនពេញពេញនេះមិនមែនបានសេចក្តីថាប្រទេសកម្ពុជាអត់មានអ្នកកើតទុកទេវាមានស្រុកអាមេរិកក៏មានអ្នកកើតទុកអ្នកដែលកើតទុកគឺខ្ញុំឃើញអាវខ្ញុំនេះហ៎អត់ហងនឹងហើយដែលខ្ញុំមើលអញ្ចឹងប្រទេសកម្ពុជាទៅថ្ងៃមុខសំណួរសួរតទៀតថាតើប្រទេសកម្ពុជាទៅជាប្រទេសដែលអាមេរិកគ្រប់គ្រងឬចម្លើយឆ្លើយថាអត់ទេប្រទេសកម្ពុជាអាមេរិកអត់ចង់គ្រប់គ្រងហើយប្រទេសកម្ពុជាទៅអនាគតអាមេរិកអត់គ្រប់គ្រងទេហើយចុះប្រទេសកម្ពុជាទៅថ្ងៃមុខទៅជាអ្វីប្រទេសកម្ពុជាទៅអនាគតដែលបច្ចុប្បន្នគឺជា recipient of the BRI ណាគឺប្រទេសកម្ពុជាជាសមាជិកនៃប្លុកសេដ្ឋកិច្ចចិនអូខេដូច្នេះអត់មាន
ថ្ងៃណាដែលប្រទេសកម្ពុជាឲ្យអបេថោកឡើងកាន់ណាចេះអត់អានេះការវិភាគរបស់ខ្ញុំឃើញថាអញ្ចឹងគឺវាអត់អញ្ចឹងអ្នកដែលខួរក្បាលមកលាភាកាហ្វេគិតខ្លួនឯងណាគិតខ្លួនឯងណាណាអញ្ចឹងណាគិតខ្លួនឯងដែរសពថ្ងៃតាមផ្លូវជាតិតាមអីណាអញ្ចឹងតែថ្ងៃមុខវាសពថ្ងៃនេះការដែលយើងនៅអត់អបោងណាគឺនៅពេលដែលដាច់រយៈដែលសហភាពអឺរ៉ុបត្រូវគិតឲ្យច្បាស់លាស់រឿង EBA តើ EBA នឹងបន្តផ្ដល់ឲ្យកម្ពុជាឬក៏ដកតែដោយសារទំនាស់សង្គមពាណិជ្ជកម្មណាតែដោយសារទំនាស់ពាណិជ្ជកម្មណាទំនាស់ពីពាណិជ្ជកម្មរវាងអាមេរិកហើយនឹងចិនស្ថានភាព EBA អំណោយផលវិញទោះបីដក EBA ក៏ដោយបន្ត EBA ក៏ដោយវាទៅជាអំណោយផលដល់រាជការហ៊ុនសែនទៅវិញពីព្រោះចិនកំពុងឆ្លោះជាមួយអាមេរិកឥឡូវសួរខ្ញុំមកឆ្ងល់រឿងមកថាម៉េចបានជាដកឬក៏ຕົកនៅតែជាផលប្រយោជន៍របស់រាជការហ៊ុនសែនពីព្រោះចិនដែលសន្យាថាជួយគាំពៀរាជការហ៊ុនសែនលើការបាត់បង់ EBA និងបង្កើនការទិញផលិតផលពីកម្ពុជាច្រើនថែមទៀតនៅពេលដែលចិនឈប់ទិញពីកាណាដាឈប់ទិញពីអាមេរិកឧទាហរណ៍ដូចជាសាច់ជ្រូកសាច់គោសាច់ត្រីឧទាហរណ៍ដូចជាអង្ករឧទាហរណ៍ដូចជាសណ្តែកអីសពគ្រប់ចិននឹងបង្កើតប្រព័ន្ធទិញនៅក្នុងអាស៊ីបងប្អូនត្រូវដឹងណាទំនាស់ពាណិជ្ជកម្មចិនអាមេរិកអាស៊ីអាគ្នេយ៍ចំណេញយល់ទេតើយល់ទេយល់ទេណែប្រហែលខែមកនេះអាស៊ីអាគ្នេយ៍ចំណាញ់ដោយសារតែទំនាស់ពាណិជ្ជកម្មចិនអាមេរិកណែដូច្នេះបើសិនណាជាទំនាស់ពាណិជ្ជកម្មចិនអាមេរិកហ្នឹងវាទៅមុខដល់មួយឆ្នាំទៀតកម្ពុជាមានកិច្ចការតែមួយគឺបញ្ញត្តិផលិតដើម្បីដឹកចូលស្រុកចិនហើយដើម្បីបង្កើតចរន្តទីផ្សារនៅស្រុកចិនឲ្យពេញធឹងណាណារីតាឯងចង់និយាយថាម៉េចក៏ដោយក៏កំពូចឯងនឹងគ្មានផ្លូវទេ
កុំសុំបីតឯងលាក់មុខអាមនុស្សមែនតែននៅក្រោយឈ្មោះរីតាហ្នឹងស្បត់ដោយខ្ញុំនិយាយចឹងនៅតែស៊ីផឹករស់ដោយសាររាជការហ៊ុនសែនយល់ទេចង់និយាយថាម៉េចក៏ដោយខួរឯងមកលាបកាហ្វេហ៊ុនសែនចាំអញ្ចឹងគឺជាចំណុចចំណាញ់ទេណាអូយខូលប្លាតមិនបាច់ kick him out ទេពួកអាខួរមកលាបកាហ្វេនេះវាគ្មានរត់ទៅណារួចក្រៅពីស៊ីចុកបុកតាពីកោមសញ្ញាបហ៊ុនសែនទេណាវាអត់មានរត់ទៅណារួចទេពួកនេះនេះដូច្នេះហើយកុំថាឲ្យវាតកោះបោះបោកឲ្យវាក៏វាមិនកែដែរព្រោះខួរវាមកកាហ្វេនោះខួរវាមិនមែនបានមកកប៉ុងទេណាខួរមកលាពេដូច្នេះវាអត់យល់ទេអញ្ចឹងយើងខំប្រឹងបញ្យល់អ្នកយល់តំណែងល្អណាស់ដែលចិនឈប់ទិញសាច់ជ្រូកអាមេរិកអញ្ចឹងសាច់ជ្រូកអាស៊ីអាគ្នេយ៍ត្រូវបានគេទិញហើយជនជាតិចិនសប្ងៃនេះដែលកំពុងคลายទៅជាអ្នកធូធេនេះចូលចិត្តជាងគេបំផុតមហូបសមុទ្រហើយមហូបសមុទ្រអ្នកដែលប្រកែផលិតមហូបសមុទ្រជាងគេគឺអាស៊ីហើយនឹងពួក Central America អញ្ចឹងអាមេរិកាំងទិញមហូបសមុទ្រពី Central ហើយនឹង South America ចំណែកអាចិនទិញពីអាស៊ីអាគ្នេយ៍បងប្អូនដឹងទេណាអាមេរិកាំងនឹងទិញត្រីសាច់ពីឥណ្ឌាចំណែកចិនទិញត្រីសាច់គ្រឿងសមុទ្រពីអាស៊ីអាគ្នេយ៍ណាឃើញទេអានោះអញ្ចឹងណាអញ្ចឹងអាមេរិកាំងក៏ដូរទីផ្សារចិនក៏ដូរទីផ្សារយើងនៅកម្ពុជាគិតតែពីប្រឹងផលិតរបស់ណាដែលត្រូវនឹងទីផ្សារចិនតែបងប្អូនមិនផលិតអាហ្នឹងមិនដឹងទេណាណាប៉ិនបាននិយាយពីរឿងផលិតគឺដឹងអូបន្តមកទៀតខ្ញុំលើកយករឿងមួយមកនិយាយមានលោកម្នាក់គាត់បានសរសេរនៅក្នុង Twitter លោកហ្នឹងគឺជាអ្នកចេះដឹងខ្មែរម្នាក់ដែលទទួលការសិក្សាពីអាមេរិកហើយបច្ចុប្បន្នគាត់រស់នៅក្នុងប្រទេសកម្ពុជាណាគាត់រស់នៅក្នុងប្រទេសកម្ពុជាគាត់បានលើករឿងមួយនៅក្នុង Twitter ថាប្រទេសចិនសប្ងៃវាមានក្រុងខ្មោចចុះហេតុដូចម្តេចបានជាចិនខំប្រឹងកសាងអាគារខ្ពស់ស្កឹមស្កៃផ្ទះល្វែងនៅប្រទេសកម្ពុជាខ្ញុំអត់តបតលោកនឹងទេពីព្រោះខ្ញុំអត់ចំណាយពេលឆ្លោះប្រកែកឬតវ៉ាជាមួយខ្មែរណាទេដោយបងប្អូនដឹងហើយខ្ញុំអត់សូវនេះទេអ្នកណាមកជេរខ្ញុំបាទខ្ញុំប្រលះតែបើអ្នកណាមិនមករឿងខ្ញុំទេខ្ញុំអត់មានទៅរឿងគេទេមូលហេតុដែលលោកនឹងនិយាយពីរឿងក្រុងខ្មោចនឹងលោកនឹងអត់បានដឹងទេលោកនឹងអត់បានដឹងរឿងក្រុងខ្មោចនឹងទេខ្ញុំបានសិក្សាអំពីអាក្រុងខ្មោចនៅស្រុកចិនហ្នឹងហើយ
វាមានក្រុងមួយចំនួនវាคล้ายតែជាក្រុងខ្មោចពីព្រោះគេបញ្ជូនពួក rural មក urban area ហ្នឹងអត់ទាន់ពេលវេលាហើយគេអត់ទាន់បង្កើតទីផ្សារមិនបានសេចក្តីថាក្រុងហ្នឹងត្រូវគេបោះបង់ចោលទេដោយសារតែសេដ្ឋកិច្ចនៅក្នុងប្រទេសចិនហ្នឹងវាឈានទៅដល់ដំណាក់កាលក្តៅទើបជីសិនពីនហ្នឹងបង្កើតអា BRI នេះអញ្ចឹង BRI នេះធ្វើឲ្យជាជំនួយទៅកាន់អាក្រុងខ្មោចមួយចំនួនតូចដែលមានបញ្ហាតែលោកហ្នឹងគាត់ចេះខាងសេដ្ឋកិច្ចស្អីដែរប៉ុន្តែមិនដឹងថាគាត់គិតយ៉ាងម៉េចទេគាត់សួរសំណួរមួយថាម៉េចបានជានៅចិនមានក្រុងខ្មោចម៉េចបានចិនហ្នឹងវាខំប្រឹងកសាងក្រុងដតីវាកសាងក្រុងដតីដើម្បីឲ្យពួកបរទេសរស់នៅមានន័យថាខ្មែរឲ្យខ្មែររស់នៅភូមិរស់នៅស្រីលង្ការរស់នៅថៃរស់នៅតែការងារហ្នឹងវាចែកទៅវាយកពេលវេលាដើម្បីទៅកសាងក្រុងវាជានៃផ្អៀងផ្អងនៃសេដ្ឋកិច្ចប៉ុន្តែលោកហ្នឹងក៏យកគំនិតមួយថាចិនមានក្រុងខ្មោចច្រើនរឿងអីមកសាងសង់គាត់ច្រឡំចិនវាសាងសង់ក្រុងនៅបរទេសមិនមែនយកចិនមកនៅឯណាវាយកខ្មែរនៅតាណាវាយកខ្មែរមកនៅតាមានន័យថាអាគារផ្ទះល្វែងនៅក្នុងប្រទេសកម្ពុជាមិនមែនចិនមកនៅឯណាខ្មែរនៅតាអូខេមួយទៀតក្នុងន័យសេដ្ឋសាស្ត្រនៅប្រទេសកម្ពុជាសប្តាហ៍បើនិយាយពីដង់ស៊ីតេ1គីឡូម៉ែត្រ4ជ្រុងចំនួនមនុស្សរស់នៅក្នុងដង់ស៊ីតេ1គីឡូម៉ែត្រ4ជ្រុងនៅកម្ពុជាវារៀងចៀតជាងមុនប៉ុន្តែបើនិយាយអំពីប្រទេសកម្ពុជាคล้ายទៅជាប្រទេសចង្អៀតមិនមែនទេប្រទេសកម្ពុជាអត់ទាន់คล้ายទៅជាប្រទេសចង្អៀតទេណាលោកអ្នកអូខេប្រទេសកម្ពុជាអត់ទាន់คล้ายទៅជាប្រទេសចង្អៀតទេណាគ្រាន់តែវាមានមនុស្សច្រើនជាងមុននៅក្នុងដងស៊ីតេ1គីឡូម៉ែត្រ4ជ្រុងអញ្ចឹងអំណោយផលមួយបើសិនណាជាប្រទេសកម្ពុជាចាប់ផ្ដើមមានទម្លាប់នៅផ្ទះល្វែងណារីតាខ្ញុំឃើញហើយនៅកំពង់សោមនោះតែឯងណាខួរក្បាលវាអន់បានជាមិនចេះរស់ស៊ីជាមួយចិនកំពង់សោមណាអញដឹងធ្វើម៉េចទេហ៎អញហៅឯងហ្នឹងអាខួរមកលព្រាកាហ្វេចុះកុំឲ្យបាក់ជេនោមបាបអញឯងខួរប៉ិនមកលព្រាកាហ្វេឯងដើរតាមតាបេថោកទៅបានហើយអូខេវាមិនស្គួតទេខួរវាតិចបងថាវរៈឯងកុំជេវាអណិតវាផងខួរវាតូចមកលព្រាកាហ្វេខួរវាមានគិតអីឃើញអញ្ចឹងបើសិនណាជាទៅអនាគតប្រជាជនខ្មែរនិងប្រជាជនដែលរស់នៅក្នុងប្រទេសកម្ពុជាមានទម្លាប់នៅផ្ទះល្វែងកាលណាមនុស្សមានទម្លាប់នៅផ្ទះល្វែងកាលណាក្រុងភ្នំពេញមានអាគារផ្ទះល្វែងណាឯងភ្លើរីតាកាក់កាហ្វេក៏យកធ្វើជីតែដល់ខួរឯងតិចគិតអត់ចាញ់ទេឯងដឹងទេអញទុកកាក់កាហ្វេធ្វើជីណា
អានេះភ្លឺមែនសូម្បីតែកាកកាហ្វេមិនទាំងយល់ផងកាកកាហ្វេមានច្រើនដោយសារគេឆុងច្រើនហើយគេយកទៅធ្វើជីតែអាភ្លឺឯងណាគួរវាតិចជាងកាហ្វេមកមកលភេអាហ្នឹងបាននេះអត់យល់អញ្ចឹងបានថាធ្វើម៉េចក៏មិនយល់ដែរពួកអាក្រុមប្របេថោកហ្នឹងធ្វើអាម៉េចក៏មិនយល់ដែរវា incapacitated ណាភាសាអង់គ្លេសថា incapacitated ណាគឺខួរក្បាលវាអត់មាន function ទេខួរក្បាលវាដូចជីបដូចអាជប៉ាន់ស៊ីណាដូចអាស្វាជប៉ាន់ស៊ីសម័យរាប់លានឆ្នាំមុនណាអាពូ nominate ហ្នឹងវាអត់មានខួរក្បាលទេវាមានតែដងខ្លួនចឹងនិយាយមិនក៏មិនយល់វាថាឯងខួរកាកាហ្វេកាកាហ្វេវាច្រើនអានោះខួរតិចណាណាអញ្ចឹងបានថាបើសិនជាប្រទេសកម្ពុជាយើងកើតទម្លាប់នៅផ្ទះល្វែងហើយនៅក្នុងទីក្រុងភ្នំពេញខ្មែរចាប់ផ្ដើមនៅផ្ទះល្វែងហើយឥឡូវហ្នឹងចាប់ផ្ដើមកសាងអាគារផ្ទះល្វែងនៅតាមខេត្តបើសិនណាជាខ្មែរចាប់ផ្ដើមនៅផ្ទះល្វែងមានន័យថាម៉េចមានន័យថាអា residential expansion ofhousing development will slow down មានន័យថាការសាងសង់ផ្ទះមួយមួយនៅនឹងបន្តិចទៀតវាឡើងដល់ចំណុចដែលត្រូវយឺតទៅវិញមានន័យថាអត់មានណាសូវចូលបើសិនជាផ្ទះល្វែងវាថោកបើផ្ទះល្វែងវាថោកប្រជាជននៅកកកុញប្រជាជនឈប់នៅផ្ទះមួយមួយប្រជាជនបញ្ញាប់លក់ដីដើម្បីយកលុយចាយហើយមូមកនៅផ្ទះល្វែងដល់ពេលប្រជាជនមូមកនៅផ្ទះល្វែងចំនួនមនុស្សដែលត្រូវការ housing development នឹងចុះទៀតដល់ចុះទៀតអាដីអស់ហ្នឹងវាទៅជារោងចក្រវាទៅជាកន្លែងធ្វើការវាទៅជាកន្លែងផលិតជាកន្លែងដាំហើយប្រជាជនលែងចង្អៀតណា because people is moving into a mounting residential apartment មនុស្សពីដើមនៅរៀបអញ្ចឹងវាច្រើនវាចង្អៀតបន្តពេលមនុស្សណាណាមនុស្សចេះនៅលើគ្នាមានន័យថា the demand for cultivated land is having opportunity ដូចនៅស្រុកយួនអញ្ចឹងពីដើមយើងភ័យខ្លាចយួនវាយយើងពីព្រោះយួនវាច្រើនប៉ិនដល់យួនវាចេះនៅផ្ទះល្វែងយួនវាមានដីដាំដីផលិតហើយដល់អញ្ចឹងអាសក្តីត្រូវការពង្រីកទឹកដីរបស់យួនវាថយចុះបន្តិច under control ដែលធ្វើឲ្យយើងនឹងរស់នៅជាមួយយួនបានសុខសាន្តប្រទេសយើងដែលមានដីច្រើនហើយដីកំពុងត្រូវហាំងឆេងឥឡូវហ្នឹងកំពុងកាប់ចាក់គ្នាមិនយូរទេបន្តិចទៀតវាដល់ peak ប្រជាជននៅផ្ទះល្វែងប្រជាជនលក់ដីដើម្បីយកលុយបានអ្នកណាលក់លឿនបានលុយលឿនយកមកទិញរបស់របរប្រើប្រាស់ដំឡើងជីវភាពមូទៅនៅ apartment សប្តាហ៍ថ្ងៃដំបូងអា housing development យើងវាកើតតាមរដូវវារដូវកាលទី1គឺសង់ផ្ទះមួយមួយបន្ទាប់មកទៀតរដូវកាលទី2គឺសង់ផ្ទះជាប់គ្នា you see it's begin with an individual house and then it's become a community housing where wall to wall is connecting each other មានន័យថាផ្ទះហ្នឹងជាប់2ជាន់ប៉ុន្តែជាប់គ្នាដល់ក្រោយមកឡើង3ជាន់នៅជាប់គ្នាជួនកាលឡើង4ជាន់ឡើង4ជាន់មានន័យថា4ជាន់មានន័យថានៅ4គ្រួសារដល់ពេលខ្មែរចេះរស់នៅ
ត្រួតលើគ្នាអាដីនឹងបន្តិចទៀតវាថោកទៅវិញដល់វាថោកទៅវិញវាคล้ายទៅជាខ្សែចំការបានច្រើនជាងមុនវាคล้ายទៅជាទីតាំងសម្រាប់សង់រោងចក្របានជាងមុនយល់ទេបងប្អូនពីព្រោះស្អីក៏ដោយកាលណាវាឡើងអញ្ចឹងទៅដោយសារវា demand វាគេត្រូវការវាដល់ពេលវាចុះមកវិញព្រោះវាអត់មានអ្នកត្រូវការវាអញ្ចឹងប្រទេសកម្ពុជាសប្ងៃវាកំពុងតែ boom boom មានន័យថាកំពុងឡើងបន្តិចទៀតវា bust ហើយណាអ្នកណាលក់តន់មុននឹងវាបែកពពុះហ្នឹងអ្នកហ្នឹងកើបលុយអ្នកណាលក់មិនតន់ទិញថ្លៃលក់មិនតន់វាខាតស្ដាប់តន់ណាបងប្អូនស្ដាប់តន់ណាអញ្ចឹងអា housing development នៅស្រុកខ្មែរហើយនិងអា property development នៅស្រុកខ្មែរវាកំពុងតែ boom ណាហើយដល់ពេលចំណុចមួយវាត្រូវ bust មានន័យថាវាកំពុងឡើងហើយវាធ្លាក់ចុះមកវិញអញ្ចឹងយើងត្រូវមើលហាងឆេងឲ្យតន់ព្រោះបន្តិចទៀតទៅប្រជាជនមានផ្ទះល្វែងមានអីនៅសោះគ្រប់ទៅអាការត្រូវការ housing ហ្នឹងគឺត្រូវការតពួករោងចក្រអីឯងហេអានោះតែជាចំណុចនៅពេលដែលវា boom ខ្មែរចាប់ដើមកើបលុយដល់ពេលវា bust អ្នកណាលក់មិនចេញអានឹងខាតប៉ុន្តែវាអត់អលាយស្រុកទេណាប់បានទេណាចូលបើសិនជាអាមេរិកកាំងវាឆ្លោះគ្នា2ឆ្នាំជាមួយចិនឧទាហរណ៍ណាវាឆ្លោះគ្នាខ្ញុំមិនជឿថាវាឆ្លោះដល់2ឆ្នាំទេពីព្រោះដូណាល់ត្រាំចាំតែឆ្នាំ2020គាត់បោះឆ្នោតហើយបើគាត់បោះឆ្នោតជាប់គាត់ត្រូវកែហើយប៉ិនបើសិនណាជាឆ្លោះគ្នានៅរវាងចិននិងអាមេរិកតែ2ឆ្នាំខ្មែរខ្លាចទៅជាអ្នកមានឲ្យតែចេះចេះយល់នឹងទីផ្សារខ្មែរទៅជាអ្នកមានណាណាស្រីមុំជួនថាតើអើយ CPP យួនបង្កើតបែរទៅនិយាយការពារ CPP ដើម្បីឲ្យយួនទៅវិញស្ដាប់ទៅខាតពេលអស់កូនឯងទៅចុះកូនកុំឲ្យបាក់តាជេព្រោះខួរក្បាលកូនឯងប្រហែលជាមកកញ្ចក់ដៃអាកញ្ចក់ដៃយើងកូនដៃទុកវែងខួរក្បាលកូនឯងតូចកូនឯងវាមិនយល់កូនឯងទៅចុះកូនកុំឲ្យអកតេកូនតន់តាមានសទ្ធាកូនអើយណាបើកូនឯងបើកូនឯងជាស្រីកូនឯងធ្វើម៉េចកុំឲ្យច្រឡំយកប្តីយួនអានេះតានិយាយលេងឲ្យកូនឯងស្ដាប់ហើយបើកូនឯងជាប្រុសវិញធ្វើម៉េចកុំឲ្យតែយួនដាក់នោមដាក់ក្បាលកូនឯងឆ្លាតជាងតាទៅចុះកូនទៅចុះបើស្រីកុំឲ្យច្រឡំយកប្តីយួនប្រយ័ត្នយកប្តីយួនណាបន្ទាប់មកទៀតបើប្រុសវិញកុំប្រយ័ត្នសំផឹងយួននោមដាក់ក្បាលតែប៉ុណ្្នឹងប៉ុន្តែរឿងអីទៀតកូនឯងមិនបាច់បដៅតាព្រោះតាហោះនៅស្រុកខ្មែរហើយមកហោះនៅក្រៅស្រុកហ្នឹងគឺស្រឡាញ់កូនឯងអូខេអញ្ចឹងប្រទេសកម្ពុជាយើងបាទអាមេរិកកាំងឆ្លោះគ្នាជាមួយចិនតា2ឆ្នាំហើយប្រជាជនខ្មែរនឹងរាជរដ្ឋាភិបាលចេះរៀបចំឱកាសប្រជាជនកើនប្រាក់ចំណូលខ្ញុំមិនមែននិយាយស្អប់អាមេរិកទេប៉ុន្តែបើឲ្យអាមេរិកឈ្លោះគ្នាជាមួយនឹងចិនគឺកម្ពុជាមានឱកាសរត់តែច្រើនឥឡូវបងប្អូនគិតដូចខ្ញុំទេឥឡូវគិតយកគូក្បាលគិតតែកុំយកអាម៉ាឡាប្រេកាហ្វេគិតឲ្យជ្រៅណាពីព្រោះហេនតាតាត្រាំគាត់ឈ្លោះជាមួយចិនតែ2ឆ្នាំអីវ៉ាន់នៅស្រុកអាមេរិកឡើងថ្លៃចោលរាយ
សពថ្ងៃណាអីវ៉ាន់ឡើងថ្លៃទៅហើយហើយខ្ញុំមិនតន់ណាខ្ញុំមិនតន់ទាំងប្រាប់ផងស្រាប់តា Golden Sachs ហ្នឹងវាចាញ់ព័ត៌មានមកព្រឹកមិញខ្ញុំផ្សាយជូនណាហើយដឹងឯងបទវិភាក Golden Sachs មិនមែនជាបទវិភាកធម្មតាគឺជាបទវិភាកសេដ្ឋកិច្ចណាអញ្ចឹងចំនួនចិនជាមួយអាមេរិកធ្វើឲ្យដីឡើងថ្លៃយូរដីឡើងថ្លៃយូរយកគិតទៅហើយអ្នកដែលអ្នកដែលមានបញ្ហាជាមួយយួនជាមួយចិនអានេះខ្ញុំមិនដឹងធ្វើម៉េចទេណាអញ្ចឹងបានខ្ញុំឥឡូវខ្ញុំអត់ចំទាស់ទេអ្នកវិភាគអ្នកវិភាគណាទៀតខ្ញុំឈប់ចំទាស់ហើយខ្ញុំគ្រាន់តែដឹងថាអ្នកវិភាគភាគច្រើននៅស្រុកខ្មែរហើយចំណែកខ្ញុំចុកសេមនេះវានៅស្រុកអាមេរិកហើយគេនៅស្រុកខ្មែរប៉ុន្តែគេលួចវិភាកប្រឆាំងហ៊ុនសែនគេលួចវិភាកប្រឆាំងចិនខ្ញុំមិនដឹងថាគេវិភាកហ្នឹងបានប្រយោជន៍អីខ្ញុំគាត់ថាចេះចង់ដឹងថាអ្នកវិភាកហ្នឹងមានដីធ្លីទេបើមានដីធ្លីអ្នកវិភាកហ្នឹងចំណេញដោយសារតែ expansion of economic community by China ប៉ុន្តែខ្ញុំក៏អត់មានចំណែននិន្ទាអីដែរស្រាប់តែអស់លោកទេណាណាស្រាប់តែអស់តោកទេអាហ្នឹងចឹងអញ្ចឹងប្រទេសកម្ពុជាត្រូវតែរក្សាសន្តិភាពឲ្យបានហើយឆ្លៀតឱកាសរកវិធីផលិតឲ្យបានដើម្បីលក់ដើម្បីចំណេញអញ្ចឹងយើងចាំមើលតា EBA ហ្នឹងទេបើ EBA ហ្នឹងវាយ៉ាងម៉េចណាពីព្រោះទៅថ្ងៃមុខចិននឹងបបួលសហភាពអឺរ៉ុបឲ្យចូលទៅក្នុង BRI ប្រទេសដែលនៅមានតម្លៃដូចជាបារាំងនិងអាល្លឺម៉ង់ក៏ជៀសមិនរួចក៏ជៀសមិនរួចពីប្រើទុនរបស់ BRI ហើយនឹងទុនរបស់រុស្ស៊ីដែរបងប្អូនដឹងទេនៅអឺរ៉ុបណានៅក្នុងសហគមន៍នៃអ្នកចាយលុយអឺរ៉ូធនរបស់លុយអឺរ៉ូត្រូវការកម្លាំងពីលុយចិនហើយនឹងលុយរុស្ស៊ីអឺរ៉ូច្បាស់ជាយកឱកាសនៅពេលដែលអាមេរិកាំងទាត់រុស្ស៊ីហើយចិនអឺរ៉ុបមិនអាចរួមដៃជាមួយអាមេរិកាំងឆ្លោះមួយចិនហើយរុស្ស៊ីទេហេតុដូចម្ដេចបានជាអឺរ៉ុបមិនអាចរួមដៃជាមួយនឹងអាមេរិកាំងឆ្លោះរុស្ស៊ីហើយចិនពីព្រោះអឺរ៉ុបត្រូវការលុយ direct foreign
ណា direct foreign investment ពីរុស្ស៊ីហើយមកចិនព្រោះអាមេរិកកាំងអត់អាចបាញ់លុយចូលទៅក្នុងសហគមន៍នៃអ្នកចាយប្រាក់អ៊ុយរ៉ូច្រើនពេកទេបើសិនជាអាមេរិកកាំងបាញ់វិនិយោគចូលទៅក្នុងសហគមន៍នៃអ្នកចាយប្រាក់អ៊ុយរ៉ូច្រើនអាមេរិកកាំងបង្កើតបញ្ហាឲ្យខ្លួនឯងដោយអនុញ្ញាតឲ្យសហគមន៍នៃអ្នកចាយប្រាក់យូរ៉ូហ្នឹងឡើងថាមពល2ឆ្នាំ2011អាមេរិកកាំងបានពន្យាការអភិវឌ្ឍផ្នែកសហគមន៍អ្នកចាយប្រាក់យូរ៉ូអញ្ចឹងមូលដ្ឋានវិនិយោគនៅក្នុងសហគមន៍អ្នកចាយប្រាក់យូរ៉ូត្រូវពឹងលុយចិននិងលុយរុស្ស៊ីបន្ទាប់មកទៀតអាមេរិកកាំងព្យាយាមលក់អូស្មန်ធម្មជាតិឲ្យអឺរ៉ុបតែអាការលក់ហ្នឹងអឺរ៉ុបអត់ចង់ទិញច្រើនទេពីព្រោះអូស្មန်ធម្មជាតិពីរុស្ស៊ីវាថោកជាងហើយបំពុងដែលបាញ់អូស្មန်ធម្មជាតិនឹងប្រេងឆៅមកអឺរ៉ុបពីរុស្ស៊ីវាមានហើយស្រេចការដែលទិញពីរុស្ស៊ីអឺរ៉ុបអាចយកលុយរុស្ស៊ីមកវិនិយោគក្នុងសហគមន៍អ្នកចាយអ៊ុយរ៉ូបានអញ្ចឹងវាជាផលប្រយោជន៍របស់ប្លុកមួយមួយណាណាវាជាផលប្រយោជន៍របស់ប្រទេសមួយមួយទៅថ្ងៃមុខសហគមន៍អឺរ៉ុបនឹងត្រូវតំណាក់តំណងជាមួយ BRI អានឹងអញ្ចឹងណាអញ្ចឹងហើយបានជាអាមេរិកកាំងគាត់ដឹងដល់អាមេរិកកាំងគាត់ដឹងគាត់ចាប់ដើមខ្ទប់តែបើខ្ទប់របៀបលោកប្រធានដៃត្រំគាត់ខ្ទប់អាចខ្ទប់ទៅខុសលោកប្រធានដៃត្រំក៏គាត់ដឹងគាត់មិនខ្ទប់ហួសឆ្នាំ2020ទេហ៎ណាអើស្រីមុំអាតាឲ្យទៅព្រមទៅឯកូនឯងក៏យ៉ាប់មិនកូនឯងមិនក៏បថោកខ្លួនមកស្ដាប់តាកូនកូនឯងថោកខ្លួនឯងរាប់ឆ្នាំស្ដាប់តាហើយកូនឯងខំប្រឹងនៅថោកទៅអីទៀតកូនឯងមិនទៅកូនយ៉ាប់មែនកូននេះកូនឯងធ្វើរឹកដូចស្រីយួនអញ្ចឹងសំផឹងយួននៅតាមបនណាវាមកថាបងអើយបងហៅខ្ញុំណាបងយើងដែលជាភ្ញៀវនេះប្រាប់វាថាអត់ត្រូវការបងបងឯងហៅខ្ញុំណាបងខ្ញុំថោកថាអត់ត្រូវការបាន4 10មិនុតមកទៀតបងបងហៅខ្ញុំខ្ញុំចោះថោកមិនសាទៀតស្រីមុំឯងមិនធ្វើអញ្ចឹងកូនកូនឯងមនុស្សមានតម្លៃកូនឯងចាក់ចេញទៅកូនកូនឯងមិនស្ដាប់តាកូនឯងចាក់ចេញកូនឯងកុំធ្វើថោកដោយសំផឹងយួនលើកលែងតែកូនឯងចង់ស្ដាប់តាបានកូនឯងនៅញ៉ែហ្នឹងតាឲ្យកូនឯងទៅតាកូនណាអញ្ចឹងតាមានបខំកូនឯងណាយ៉ាប់មែនអញ្ចឹងផលប្រយោជន៍វាតែងគ្នាទៅវិញទៅមកណាណា
សហភាពអឺរ៉ុបក៏ត្រូវការលុយចិនក៏ត្រូវការលុយរុស្ស៊ីដើម្បីទុកដូចនៅក្រិចក្រិចមកខ្ចីលុយអាមេរិកអត់បានទេព្រោះអាមេរិកជាពាក់ដំណុលអោពួកទុយហ្គាល់អត់អាចមកខ្ចីឯណាបានទេលទ្ធភាពដែលអាចខ្ចីបានគឺ European Central Bank ណា ECB លុយនៅក្នុង European Central Bank មានតែលុយអាល្លឺម៉ង់ទេបារាំងអត់មានលុយទេអញ្ចឹងដើម្បីបង្កើតបាននៅធនធានរបស់ ECB European Central Bank ណាវាទាល់តែយកលុយចិនលុយរុស្ស៊ីបណ្ដាឆេងឡុងវងអាឆេងឡុងវងអញមានដែរជាកប៉ាល់ហោះដែរកូនមានដែរជាកប៉ាល់ហោះដែរឆេងឡុងវងអឺមិនបាច់ជាកប៉ាល់ហោះមានដែរជាម៉ូតូដែរកូនអឡៃសួរតើបើឆេងឡុងវងឯងជិះម៉ូតូពូសួរបន្តិចម៉ូតូហ្នឹងឲ្យកូនឯងអ្នកផលិតទេវាច្បាស់ជាជប៉ុនឬក៏កូរ៉េឬក៏ចិនអ្នកផលិតមិនចឹងហើយបើជិះម៉ូតូគេផលិតហ្នឹងមិនក៏មិនទៅនៅស្រុកគេទៅបានថាល្ងងនេះល្ងងពូប្រាប់ឲ្យថាអាកំណត់ហ្នឹងគេហៅកំណត់ខួរក្បាលមកលព្រាកាហ្វេណាអញ្ចឹងនៅក្នុងសហភាពអឺរ៉ុបវាអញ្ចឹងណាសហភាពអឺរ៉ុបប្រទេសក្រិចប្រទេសព័រទុយហ្គាល់ប្រទេសអេស្ប៉ាញប្រទេសអ៊ីតាលីអត់មានអ្នកណាជួយទេណាតែខ្ចីលុយឯណាមិនបានទេគឺខ្ចីលុយពី EBC ECB European Central Bankហើយអាលុយនៅក្នុងបែងហ្នឹងវាអត់មានយកពីណាបានទេយកបានតែពីអាល្លឺម៉ង់ហើយអាល្លឺម៉ង់ហ្នឹងគ្រប់គ្រងអត់រួចទេណាអញ្ចឹងហើយត្រូវតែយកពីរុស្ស៊ីហើយអញ្ចឹងអាឌីណាដឹងមិនខ្ចីបានជាប្រទេសពីរហ្នឹងខំប្រឹងសង្វាតទិញមាសពីព្រោះឆ្នាំ1971អាមេរិកកាំងដោយសារតែអាមេរិកាំងជាមហាអំណាចអាមេរិកាំងបានបោះបង់ចោល Gold Standard គឺអាមេរិកាំងដោយសារលុយធ្លាក់ចង្ហុកហើយមានបញ្ហារឿងប្រេងឆៅអាមេរិកាំងក៏បោះបង់ចោល Gold Standard ចាប់ពី1971ពោលគឺលុយដុល្លារឡើងធានារ៉ាប់រងដោយមាសហើយទោះបីអាមេរិកាំងមានមាសប៉ុណ្ណាក៏ដោយអាមេរិកាំងបានបោះកដាស់ប្រាក់ដុល្លារច្រើនហួសប្រទេសចិនហើយប្រទេសរុស្សនឹងគេខំប្រឹងសំមាសដើម្បីអីដើម្បីតម្កល់លុយគេដែលអាមេរិកាំងអត់ឲ្យចូលក្នុង International Currency System ពេញសិទ្ធត្រង់ហ្នឹងណាណាត្រង់ហ្នឹងវាមានការស៊ីសងគ្នាតែថ្ងៃមកអញ្ចឹងហើយបានជាចិនហ្នឹងណាខំប្រឹងលុកចូលប្រទេសអាហ្វ្រិកឌីណាដឹងមកពីអីហ៎ពីព្រោះអាហ្វ្រិកមានរ៉ែ2សំខាន់សំខាន់តាមពិតមានរ៉ែជាង140រ៉ែប៉ុន្តែមានរ៉ែ2ដែលចិនត្រូវការគឺទី1រ៉ែមាសហើយនិងរ៉ែពេជ្រ
ស្ងាត់ស្ងាត់សពថ្ងៃនេះចិនកំពុងតែបញ្ចប់ប្រស៊ីអព្រិចដើម្បីជីកមេហើយនឹងពេជ្រអូខេហើយបន្ទាប់មកទៀតឌីណាត្រូវដឹងមានរ៉ែមួយដែលលំបាករកជាងគេគេហៅរ៉ែអឺតខ្ញុំសរសេរឲ្យមានរ៉ែម្យ៉ាងគេហៅរ៉ែអឺតអារ៉ែអឺតនឹងសំខាន់ណាស់ក្នុងការផលិតបច្ចេកវិទ្យាជាន់ខ្ពស់ហើយអ្នកដែលមាន deposit ច្រើនជាងគេសពថ្ងៃគឺចិនចិនបានកាន់កាប់រ៉ែនឹងអាមេរិកកាំងឥឡូវតារវល់រឿងផ្សេងកាន់កាប់រ៉ែនឹងអត់បានឥឡូវចិននឹងកាន់កាប់រ៉ែនឹងចិនមានហាងឆេងរ៉ែនឹងហើយប្រទេសណាដែលចិនអត់ចូលចិត្តចិនអត់លក់ឲ្យទេចិនបានចូលទៅក្នុងប្រទេសអាហ្វ្រិកស្ងាត់ស្ងាត់ហើយកាន់កាប់អាហ្វ្រិកណាដូចជាប្រទេសកុងហ្គោប្រទេសកុងហ្គោមានរ៉ែល្អមួយដែលអាមេរិកកាំងវាផ្លិចអាឡៃតាលវលឿងអីទេឥឡូវចិនចូលកាន់កាប់សាធារណរដ្ឋកុងហ្គោអញ្ចឹងរ៉ែមកប្រទេសកុងហ្គោចិនក្តាប់បានត្រង់ហ្នឹងហើយបានជាអ្នកវិភាគសេដ្ឋកិច្ចអាមេរិកកាំងចាប់ផ្ដើមប្រាប់រដ្ឋាភិបាលអាមេរិកកាំងឲ្យបញ្ញាប់អ្វីដែលលោកប្រធានដីត្រំគាត់ធ្វើមិនមែនគាត់មិនដឹងទេណាគាត់ធ្វើណាពីព្រោះចិនកាន់កាប់រ៉ែនៅក្នុងពិភពលោកបានច្រើនកន្លែងណានៅប្រទេសកម្ពុជាយើងខ្ញុំមិននិយាយទេខ្ញុំក៏ដឹងយើងមិនផុងខ្លួនចូលក្នុងបំណុលចិនទេពីព្រោះយើងមានលទ្ធភាពសងអញ្ចឹងយើងត្រូវការការកសាងប្រទេសសំបីតាអបបេថោកក៏អត់យល់ដែរណាចិនសប្ងាយគ្រប់ត្រូលអារ៉ែអឺតហ្នឹងណាហើយទៅថ្ងៃមុខទោះបីនយោបាយពណ៌បៃតងនឹងខ្លាំងប៉ុណ្ណាក៏ដោយក៏ពិភពលោកណាអត់អាចចាក់ចោលប្រេងឆៅបានភ្លាមទេណាអត់អាចចាក់ចោលប្រេងឆៅបានភ្លាមនយោបាយពណ៌បៃតងកំពុងតែប្រឆាំងធ្យូងថ្មពីព្រោះអីបានប្រឆាំងធ្យូងថ្មគេចង់គៀតសង្កត់ចិនឲ្យបោះបង់ចោលការដុតធ្យូងថ្មចិនអត់បោះបង់ចោលទេចិននឹងធ្វើបច្ចេកវិទ្យាចម្រោះធ្យូងថ្មដើម្បីដុតធ្យូងថ្មណាផ្នែកខាងប្រេងឆៅចិនមានក្រុមហ៊ុនយក2បើចិនបង្កើតក្រុមហ៊ុនយក4អានឹងអាមេរិកកាំងត្រូវមានការលំបាកពីព្រោះអាមេរិកកាំងគ្រប់ត្រូលក្រុមហ៊ុនយក5សពថ្ងៃនេះក្រុមហ៊ុនយក
ខាងប្រេងឆៅមាន8រឿងតកតងនឹងដណ្ដើមផលប្រយោជន៍គ្នាទេអញ្ចឹងយើងត្រូវខំប្រឹងយល់ណាលងើដោយរិតតាអីឡៃឆ្លោះគ្នាមកឆ្លោះជាមួយខ្ញុំឆ្លោះបានក្បាលអាចទេណាខ្ញុំជេមសុកនឹងចង់ឆ្លោះជាមួយអាចង្គួតឯងហ្នឹងខួរមិនបានមកលាពេលកាហ្វេហ្នឹងតាមុខមិនហ៊ានចេញមកផងសំប្រឹងដាក់ជ័យវរ្ម័នបានកាអីដាក់ជ័យវរ្ម័នហ្នឹងជ័យវរ្ម័ននឹងមកជួយឯងឲ្យបានដីមកវិញជ័យវរ្ម័នគាត់សគត់បាត់ហើយណាបើខួរឯងមកលាពេលកាហ្វេធ្វើម៉េចមិនដឹងណាអាប្របេថោកទៅមកគិតរឿងដីបង្កបង្កើនផលវាទៅធ្វើនយោបាយ25ឆ្នាំនៅស្រុកម៉ែទៅនឹកឃើញដីណាអានឹងអញ្ចឹងណាសពថ្ងៃនេះគេដណ្ដើមគ្នាអញ្ចឹងគេដណ្ដើមគ្នាអញ្ចឹងហើយចំណែកឯងនេះខួរមិនបានមកលព្រាកាហ្វេអត់ចេះយល់ទេសពថ្ងៃខ្ញុំធ្វើម៉េចក៏ឲ្យបងប្អូនបានបាយហូបបងប្អូនទៅមុខខ្ញុំចប់ហើយតាប្រហែលឆ្នាំទៀតខ្ញុំងាប់បាត់ហើយហើយមនុស្សយើងតែងាប់ទៅអត់មានសញ្ជាតិខ្មែរទេបងប្អូនដឹងទេពីពពេងាប់ទៅគេអត់ឲ្យយកប៉ាសគេអត់មានធ្វើប៉ាសពតឲ្យណាចឹងវាចប់ហើយណាខំបងនិយាយឲ្យល្អណាអញ្ចឹងបានថាអាណាមកជេរខ្ញុំអឯងធ្លាក់នរកហើយកើតមក100ជាតិខួរធំមកចង់កញ្ចក់ដែរឲ្យតិចជាងមកលាពេលកាហ្វេមកអាថោមានពេលមានបាយស៊ីនៅពេញមាត់មិនព្រមជួយគិតខ្មែរឲ្យរស់ទេគិតទៅពីមកជេអញ្ចឹងឲ្យធ្លាក់នរក100ជាតិខួរតែមកកញ្ចក់ដែរបាននិយាយចឹងទៅបាក់ទៀតណាបងប្អូនបន់ឲ្យវាកើតមក100ជាតិខួរវាប៉ិនកញ្ចក់ដៃពិបាកទៀតណាយើងត្រូវធ្វើ welfare ឲ្យវាស៊ីទៀតណាចុះបើវាច្រឡំវាទៅកើតនៅស្រុកខ្មែរអាខួរតូចនឹងកើតស្រុកខ្មែរលេងកើត2 3លានអ្នកទៅសិតខួរតូចចឹងមិនទៅມັນយើងអ្នកនៅស្រុកខ្មែរត្រូវចាំវាទៀតហីមិនបានទេបងប្អូនពីព្រោះអាមនុស្សខួរតូចនេះយូរកាលវាមិនវែងផ្លូវណាលេចកើតលេចកើតទៅកើតនៅស្រុកខ្មែរណាហើយបើសិនវាកើតជាតៃចង្វាឬក៏ទៅជាក្អែបឬក៏កើតទៅជាកណ្ដុលបើកើតកណ្ដុលវាស៊ីស្រូវយើងទៀតព្រោះអាហ្នឹងគួរតូចអញ្ចឹងមិនបានទេឲ្យវាកើត100ជាតិអត់គួរហ្នឹងយ៉ាប់ហ្នឹងណាតោះធ្វើអញ្ចេះដើម្បីកុំឲ្យវាឆ្លងរោគជាមួយវៀតណាមឲ្យឯងកើត100ជាតិអត់លឹងអត់ប្រដាប់ភេទវិញម្ដងមិនដេរីតាហ៎អីតាឯងកើតជាតិក្រោយអត់ឲ្យមានប្រដាប់ភេទទេឲ្យមានភ្នែកឲ្យមានខួរក្បាលដើម្បីមើលឃើញគេមានតម្រេចប៉ុន្តែអត់មានប្រដាប់ភេទណាឲ្យកើតមកចង់ដល់ហើយអូយស្រីវដល់ហើយបើធ្វើអីអត់កើតមិនដេរីតាឥឡូវឲ្យមានខួរចុះឲ្យមានភ្នែកអត់មានសតិអារម្មណ៍ស្រើបតែអត់មានប្រដាប់ភេទនិយាយលេងទេអើយចង់ឲ្យឯងវេទនាទេទុកឲ្យឯងវេទនាចុះ
ទោះបីយ៉ាងណាក៏ដោយនិយាយតែមាត់ទេមិនដែលចង់ឲ្យខ្មែរណាវេទនាទេជាពិសេសខ្មែរដេរិឆានពួកអាអ្នកមកជេរហ្នឹងហេហេសោមសុភាពឲ្យវាអត់ប្រដាប់ភេទហ្នឹងវាអង្គុយល្អូរហូតហេហេវាអង្គុយល្អូរហូតខ្ញុំកើតមកមកជាតិនេះណាខ្ញុំស្អប់ជាងគេអាចុកសេនគេស្អប់មិនបានស្អប់វាឲ្យខ្ញុំកើតមកអត់ប្រដាប់ភេទអលឃើញអ្នកណាមានតម្រៀបយ៉ាងណាចង់យ៉ាងណាក៏ទៅមួយវាអត់មានប្រដាប់ភេទអឺរីតារីតាឲ្យខួរតូចខ្លាចបាក់អញ្ចឹងណាឲ្យវាអត់ប្រដាប់ភេទចុះអញ្ចឹងរីតាអញ្ចឹង100ជាតិណាកូនណា100ជាតិឲ្យឯងកើតមកមានតម្រេកខ្ពស់តែអត់ប្រដាប់ភេទហ៎អាយបងប្អូនបងប្អូនខំប្រឹងនិយាយឲ្យយល់មិនយល់ញ៉ោណាហ៎អញ្ចឹងលោកអ្នកប្រុសស្រីខ្ញុំបាទសូមអរគុណហើយទេណាខ្ញុំបាទសូមអរគុណហើយដែលលោកអ្នកប្រុសស្រីបានចូលរួមនៅក្នុង live show ខ្ញុំបាទសូមជំរាបលាឲ្យដល់ម៉ោងរត់ទៅផ្ទះមុជទឹកដោះក្អែលបោកក្អែលឯងផងណាស់ទេណាយ៉ាងសំលោកអ្នកបានសេចក្តីសុខហើយរីតាឥឡូវនេះដកចេញចុះរីតាមុនដំបូងចង់ឲ្យឯងកើត100ជាតិកុំឲ្យមានប្រដាប់ភេទឥឡូវសុំ20ជាតិបានហើយអូខេសុំ20ជាតិបានហើយសុំឲ្យកៅភ្នែកឯងហើយនឹងសតិអារម្មណ៍ឯងស្រើបស្រាលជានិច្ចក្នុង20ជាតិដែលឯងកើតមកអត់ប្រដាប់ភេទដរាបណាឯងមិនសុំទោសមាតុភូមិកម្ពុជាទេអូខេឯងតាមប្របេថោកបំលែងជាតិចឹងឯងកើតមកអត់ប្រដាប់ភេទអូខេសូមជម្រាបលា